ចង់ដែរអ្នកនាងខ្ញុំផ្សាយនៅក្នុងអាយ Pokemon Go នេះ free ផងដែរអស់ចាយើងទទួលបានសារពីស្មាននឹងថាខ្ញុំប្រមូលមិត្តភក្តិខ្ញុំប្រើស្មាម Music App នឹងគឺខ្ញុំបានរៀប free ផងដែរសួរហៅលុយស្លាប់តើបន្តែឥឡូវនេះខ្ញុំត្រូវចាប់ Pokemon ទៀតហើយអស់ទៅ Pokemon អូអញ្ចឹងដែរអ្នកនាងខ្ញុំថាបើចង់បញ្ចូលលុយឲ្យបានអា Pokemon Go នឹង free ហ្នឹងគុំភ្លេចទៅកាន់ Smart Shop ដែលខ្ញុំ mention នៅខាងលើនេះប្រមាណ location នៅខាងលើ caption video ខ